ចាកូននេះជាគឺ my channel again ខ្ញុំនិយាយម្ដងទៀតព្រោះអត់ទាន់ស្គាល់ឈ្មោះឥឡូវនេះប្រាសាទនៅលើភ្នំយាយយ៉ាតហៅថាប្រាសាទ8ទិសចាសូមអញ្ជើញលោកគ្នាជួយតាមដាន my channel, my channel. ប៉ៃលិនបងបាទ Welcome to my នៅ channel. ក្នុងខេត្តប៉ៃលិន នៅខេត្តប៉ៃលិនចាខេត្តប៉ៃលិននៅលើភ្នំនោះខាងក្រោមស្អាត ប្រាសាទ8ទិសព្រះសិអាមេត្រី ចា OK. អស់គ្នាពុកម៉ែមីបងប្អូន នៅលើភ្នំយ៉ាតហើយនៅខេត្តប៉ៃលិន OK. ប៉ៃលិនអរគុណថតទៅថតទៅនោះ បាទខ្ញុំលើឈាមដែរបាទ ភ្នំភ្នំប៉ៃលិន បើកបានអត់ទេបាទ មកជំរាបនោះមានបង ប៉ៃលិនភ្នំយាយយ៉ាត Bye bye. OK ខ្ញុំឥឡូវអឺខ្ញុំថតរួចអស់ហើយខ្ញុំសូមជម្រាបលាជួបគ្នានៅវគ្គក្រោយទៀតចានេះហើយនេះហើយ មកទីហើយក៏ឆ្នាំថ្ងៃមក ចា